បាទថ្ងៃនេះរៀបចំបាទលើកឡើងឡានមួយគ្រឿងទៀតហើយបាទ Honda CRV បាទរៀបចំបាទហើយជូនបងប្រុសនៅខាងពីមចកងយើងកំពង់ចាមហ្នឹងបាទឥឡូវនឹងរៀបចំឡើងឡានមួយគ្រឿងទៀតបងប្អូនបាទចាំបងប្អូនអំពុំមីងស្រឡាញ់ពេញចិត្តអាចមើលបានបងប្អូនណាបាទស្រឡាញ់ពេញចិត្តអាចមើលបានតម្លៃធូរធូរបងប្អូនបាទយឺមបងប្អូនអើយបើពាក់ព័ន្ធជាមួយនឹងតម្លៃបើយើងគិតថាទិញម៉ូតូក៏តម្លៃ3000ជាងដែរម៉ូតូស៊ីថ្មីតែបើទិញឡានក៏តម្លៃ3000ជាងតែយើងអាចជិះបានលក្ខណៈគ្រួសារបាទ4នាក់5នាក់បាទយើងធ្វើដំណើរចិត្តឆ្ងាយសុខភាពបងប្អូនណាបាទធ្វើដំណើរចិត្តឆ្ងាយសុខភាពបាទជិះលក្ខណៈគ្រួសារទៅណាមកណាគឺសុខភាពមែនតើបាទអញ្ចឹងបងប្អូនអ៊ំពូមីងបងបងដែរស្រឡាញ់ឬក៏ស្វែងរកឡានបាទចង់បានឡានតម្លៃយូធូណាបងប្អូនអាចមកមើលបានបាទជាមួយនឹងឃ្លាំងសុខភាពបងប្អូនបាទថ្ងៃនេះរៀបចំចេញទៅហើយបាទ Honda CRV ពណ៌សម្បកអលឹកបងប្អូនបាទលេងយ៉ាន់លេងក្រូមេអ៊ីណុកមកជុំបងប្អូនបាទរៀបចំចេញទៅហើយបងប្អូនបាទឥឡូវនឹងលើកម៉ូតូជូនបងប្អូនប្រុសដោយសារបងប្អូនប្រុសជិះម៉ូតូមកម្នាក់ឯងបាទឥឡូវនឹងរៀបចំបាទលើកម៉ូតូឡើងឡានថ្មីបងប្អូននេះបាទយ៉ាន់លេងហើយបាទយ៉ាន់លេងហើយបាទផ្លាក់លេខជាន់វែងចង្គៀងថ្មីបាទផ្លាក់លេខជាន់វែងចង្គៀងថ្មីទឹកថ្នាំឯងនៅស្អាតមកល្មមបាទជិះបានប្រើបានបងប្អូនបាទពិសេសជាមួយនឹងឡានមានឯកសារគ្រប់បងប្អូនណាបាទឡានមានឯកសារគ្រប់បាទបាទតើនេះបាទក្រុមការងារគឺលើកម៉ូតូឲ្យបាទក្រុមការងារគឺលើកម៉ូតូឡើងឡានហើយបងប្អូនបាទបាទអញ្ចឹងបងប្អូនស្រឡាញ់ពេញចិត្តចាប់អារម្មណ៍ឯងអាចមកមើលបានបងប្អូនណាបាទជាមួយនឹងឃ្លាំងសុខហេងបាទទិញស្រួលលក់ស្រួលបងប្អូនបាទទិញស្រួលលក់ស្រួលបងប្អូនបាទនេះសំខាន់គឺរៀបបាទលើកឡានឡើងលើកម៉ូតូឡើងឡានហើយបាទលើកម៉ូតូឡើងឡានហើយអញ្ចឹងបងប្អូនបាទដែលចង់បានឡានតម្លៃធូរធូរបាទដែលយើងអាចធ្វើដំណើរលក្ខណៈគ្រួសារបាទផ្លូវចិត្តផ្លូវឆ្ងាយបាទសុខភាពបាទក្នុងការធ្វើដំណើរបងប្អូនណាបាទចាប់អារម្មណ៍អាចមកមើលបានបងប្អូនបាទប៉ុណ្ណេះនិយាយរួមគឺសម្រាប់លក្ខណៈគ្រួសារយើងប្តីប្រពន្ធកូន2ឯងគឺល្មមបាទប្តីប្រពន្ធកូន2គ្នា4នាក់ធ្វើដំណើរដើរលេងដើរកំសាន្តទៅលេងផ្ទះម៉ែក្មេកទៅលេងផ្ទះពូផ្ទះបងស្រុកឆ្ងាយឆ្ងាយគឺអត់ភ័យអត់បារម្ភទេបងប្អូនអើយបាទសុខភាពមែនតើបាទគេចផុតពីកម្ដៅថ្ងៃមេឃភ្លៀងបាទយើងអាចធ្វើដំណើរបានយ៉ាងសុខភាពតែម្ដងបាទបាទក្រុមការងារនេះបាទជួយពិនិត្យមើលឆែកមើលជាមួយនឹងប្រព័ន្ធទឹកភ្លើងបាទយើងជៀសវាងខ្វល់ធ្វើដំណើរមានបញ្ហាតាមផ្លូវបាទឆែកទឹកឆែកភ្លើងតាមស្តង់ដារៀបចំឲ្យមកសមរម្យបាទយកទៅជិះស្រួលប្រើស្រួលបងប្អូនណាបាទចាំសម្រាប់បងប្អូនស្រឡាញ់ពេញចិត្តចាប់អារម្មណ៍អាចមកមើលឡានបានបងប្អូនបាទឡានមាននៅក្នុងឃ្លាំងឡានមាននៅក្នុងការ៉ាសបាទធានាជូនតម្លៃធូរធូរតម្លៃក្រុមទីផ្សារបងប្អូនណាបាទស្រឡាញ់ពេញចិត្តបាទកុំភ្លេចសៀមមួយបងប្អូនបាទ